The Voice to Cambodia via the battle សប្តាហ៍ទី1ធីមដែលចូលមកប្រកួតប្រជែងដំបូងគេនេះគឺធីមនីសាពេលនេះខូននីសាកំពុងសម្រេចចិត្តរៀបចំឲ្យកូនក្រុមរបស់គាត់ម្នាក់ណាត្រូវប្រកួតជាមួយអ្នកណាក្រុមនីមួយៗថាមានឈ្មោះអីខ្លះឥឡូវអ្នកទី1គឺសៃហាចាចង់ដឹងទេថាដៃគូនឯងមួយទៀតណាគេអូខេឥឡូវបងប្រកាសមួយទៀតណាមួយទៀតឡានីតសុបាយចិត្តអត់ហាសុបាយចិត្តហើយទំគ្នាហ្មងនេះឥឡូវមានអូនហើយនឹងសៃហាប៉ុន្តែនឹងមានម្នាក់ទៀតបងនឹងប្រកាសឈ្មោះម្នាក់ទៀតមួយទៀតរ៉ាឆែនស្វាគមន៍គ្នាចូលធីមតែមួយចាសៃហាឡានីតនិងរ៉ាឆែនសម្លេងរបស់ពួកគាត់ស្ដាប់មើលទៅស្រដៀងនឹងគ្នាដូច្នេះហើយខ្ញុំបានរៀបចំពួកគាត់ឲ្យចូលនៅក្នុងក្រុមតែមួយកុមារឆែនសៃហាមកពីខេត្តកំពង់ស្ពឺមានក្តីរំភើបជាពន់ពេកគាត់បានស្រែកច្រៀងយ៉ាងមានទំនុកចិត្តក្នុងវគ្គ Deploy Audition សៃហាបានធ្វើឲ្យខូននីសាពេញចិត្តគូបតងទទួលយកជាកូនក្រុមសម្លេងរបស់កុមារាប៉ែនចាន់ឡានីតបានអន្ទងចិត្តខូននីសាឲ្យគូបតុងដោយក្តីពេញចិត្តទទួលជាកូនក្រុមឡានីតបានធ្វើឲ្យគ្រប់គ្នាពេញចិត្តយ៉ាងខ្លាំងមិនថាតែខូននីសានោះទេកុមារាថូរ៉ាឆេនមានសម្លេងមិនធម្មតាក្នុងវគ្គ The Blind Audition គាត់បានធ្វើឲ្យខូចដល់តែ2រូបគូបតុងទទួលជាកូនក្រុមពេលនោះសង្គ្រាមពាក្យសម្ដីបានកើតឡើងរវាងខូចកញ្ញានិងខូននីសាដើម្បីបញ្ចុះបញ្ចូលរ៉ាឆេនតែទីបំផុតរ៉ាឆែនបានជ្រើសរើសយកខូចនីសាពេលដែលខូចក៏ចាប់ឲ្យខ្ញុំជៀងជាមួយនឹងសៃហាឡានេតខ្ញុំគិតថាពួកខ្ញុំទាំង3នាក់អាចជៀងបានបទចម្រៀងដែលនេះខ្ញុំជ្រើសរើសឲ្យគាត់ជៀងគឺបទលំបាកតែឯងបទលំបាកតែឯងគឺជាបទចម្រៀងមួយដែលលំបាកប៉ុន្តែបទចម្រៀងមួយនេះនឹងធ្វើឲ្យនេះខ្ញុំបានឃើញពីសមត្ថភាពរបស់ពួកគាត់កាន់តែច្បាស់សុភាពបរោះតូចទាំង3រូបកំពុងតែហាត់សមជាលើកដំបូងជាមួយនឹងព្យាណូពួកគេត្រូវសហការគ្នាឲ្យបានល្អព្រោះពួកគេដឹងយ៉ាងច្បាស់ថាពួកគេមានឱកាសដូចគ្នាក្នុងការបន្តទៅវគ្គខាងមុខទៀតដីថ្មីទីក្រុងខ្លួនផងបងថតឲ្យខ្ញុំ3នាក់ច្រៀងបទថាលំបាកតាឯងខ្ញុំសូមមួយព្យាណូលំបាកតិចតួចតែខ្ញុំនឹងខំប្រឹងប្រែងធ្វើទៅឲ្យបានអូខេណានីតអូនឯងរៀងអត់អក្ខរាវិរុទ្ធណាអញ្ចឹងឲ្យច្បាស់មែនតើណាបេះដូងធ្លាប់សុខសាន្តបទនេះរៀងពិបាកក៏ប៉ុន្តែខ្ញុំគិតថាខ្ញុំនឹងខំប្រឹងច្រៀងឲ្យបានប្រយ័ត្នចង្វាក់តិចណាចូលអត់តាន់ត្រូវគ្នាទេណាហើយប្រយ័ត្នចង្វាក់មួយមួយច្រៀងរៀងជាបាក់ការសំជាមួយនឹងព្យាណូនេះខ្ញុំសង្កេតឃើញថាពួកគាត់ទាំង3នាក់មិនមានបញ្ហាអ្វីខ្លាំងទេភាពអវិជ្ជមាននិងភាពវិជ្ជមានវានៅជាមួយគ្នាធ្វើឲ្យបាត់តែពួកគាត់ទៅនឹងច្រៀងជាមួយគ្នាជាលើកដំបូងតែនេះខ្ញុំសង្កេតឃើញថាពួកគាត់យកចិត្តទុកដាក់ស្ដាប់និងមានភាពឆ្លាតវៃខុយនីសាគាត់បានប្រាប់ខ្ញុំថាពេលដែលខ្ញុំច្រៀងត្រូវចូលតុងគេឲ្យបានហើយនឹងត្រូវចែកអ៊ីនកតុយលេឆ្ងាយពួកគាត់នឹងមានពេលវេលាយ៉ាងច្រើនទៀតដើម្បីវឹកហាត់ខ្លួនឯងឲ្យបានកាន់តែល្អក្រុមបេក្ខជនដែលឈានមកដល់វគ្គ The Battle ត្រូវទទួលការបង្វឹកជាពិសេសពីខូចរបស់ពួកគេត្រំឃើញគេ
មានអារម្មណ៍ថាផ្លាច់ជាងពេលដែលខ្ញុំហាត់ជាមួយនឹងព្យ៉ាណូពីព្រោះខ្ញុំមិនដាច់ឈើនៅលើឆាកដែលមានរាងដូចជារិញបែបនេះទេពេលមុនខ្ញុំច្រៀងព្យ៉ាណូខ្ញុំមានអារម្មណ៍លំបាកសមមួយបែងខ្ញុំមានអារម្មណ៍ងាយស្រួលនៅផ្លិចនៅផ្លិចវាឡើយណាចឹងប្រយ័ត្នមែនតើណាចុងក្រោយបងកាត់រៀងកណាត់កណាត់បន្តិចដើម្បីយើងមើលទៅប្រកួតគ្នាណាតោះតែឆេងបន្តិចពេលដែលខ្ញុំហាត់ជាមួយនឹងបែនរបាញ់មិញនេះខ្ញុំដូចជាមានឧបសគ្គបន្តិចបន្តួចក៏តែខលគាត់បានបញ្ញល់ខ្ញុំថាកន្លែងនេះកន្លែងនេះខ្ញុំខុសហើយខ្ញុំជឿជាក់លើសមត្ថភាពពួកខ្ញុំទាំង3នាក់ថានឹងអាចដើរទៅមុខដោយបានយ៉ាងល្អអូនគុំដូចចាន់ប្រកាន់ពេលថ្ងៃដំបងពួកគាត់ដូចជាមានការលំបាកបន្តិចប៉ុន្តែនេះខ្ញុំជាយើងពន្យល់ឲ្យគាត់យល់ថាពួកគាត់ត្រូវធ្វើអ្វីខ្លះបន្តទៀតនៅវគ្គបាត់ថនបងមិនអស់ចិត្តខ្ញុំមានការបារម្ភខ្លះខ្លះដែរប៉ុន្តែខ្ញុំនឹងខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពរបស់ខ្ញុំខ្ញុំឆ្ងាយចោលស្នេហ៍ឲ្យដល់អូយល្អត្រូវតងហើយណាហេតែតាឆេនៅណែអត់សូវលេងណាអត់សូវលេងយើងត្រូវលេងខ្លះខ្លះយើងដៃគូយើងក្នុងក្រុមតែមួយណាពួកគាត់ទាំង3មានគំនិតផ្ទាល់តខ្លួនហើយពួកគាត់មានភាពវៃឆ្លាតពួកគាត់អាចធ្វើតាមអ្វីដែលខ្ញុំចង់បានខ្ញុំពិតជារីករាយចំពោះការរីកចម្រើនរបស់ពួកគាត់ចឹងមកកាយកាយចឹងមកគ្រប់គ្នាអាចមានអារម្មណ៍ថាតានតឹងតែនេះជាការត្រៀមខ្លួនប្រកួតប្រជែងគ្នាដើម្បីជ័យជំនះរៀងៗខ្លួនសោកសងជួបរឿងចំបាយមិនប្រុស3នាក់សហការគ្នាជ្រៀងចម្រៀងមួយបទបានកាន់តែល្អប្រសើរពីមួយដំណាក់កាលទៅមួយដំណាក់កាលអូខេគិតល្អច្រើនហើយណាអូខេតង់អីត្រូវគ្នាអស់ហើយតែសំខាន់នៅតែខោយដឹងខ្លួនឯងទៅហ៎អូខេអញ្ចឹងព្យាយាមសារទៀតប៉ុន្តែល្អច្រើនហើយអីណាសូមបន្លំមកនេះខ្ញុំគិតថាវាគ្រប់គ្រាន់ហើយសម្រាប់ខ្ញុំប៉ុន្តែខ្ញុំនឹងខិតខំប្រឹងប្រែងបន្តទៀតហើយខ្ញុំសង្ឃឹមថានឹងមានភាពប្រែប្រួលកាន់តែប្រសើរឡើងនៅពេលដែលពួកគេប្រកួតប្រជែងនៅលើឆាកគ្រប់គ្នាអាចសាងភាពជឿជាក់លើខ្លួនឯងទៅតាមជំរឿរៀងរៀងខ្លួនហើយពួកគេហាក់ដូចជារីករាយខ្លាំងជាមួយការប្រកួតប្រជែងក្នុងវគ្គ The Battle នៅក្នុងរាត្រីនេះតែទីនេះខ្ញុំនឹងឡើងឆាកខ្ញុំនឹងតាំងអារម្មណ៍ជុំថាកុំឲ្យភ័យហើយជឿឲ្យបានវីរុសខ្ញុំនឹងខំជឿជាមួយនឹងដៃគូខ្ញុំឲ្យបានល្អធ្វើមិនឲ្យខូចមានទំនុកចិត្តលើខ្លួនខ្ញុំនឹងយកខ្ញុំទៅវគ្គបន្តទៀតដៃគូខ្ញុំខ្លាំងខ្ញុំតើខ្លាំងដូចគាត់ដែរតែខ្ញុំនឹងខំជឿឲ្យបានវីរុសផ្ដួលដៃគូខ្ញុំទៅឲ្យបានត្រៀមខ្លួនឲ្យអស់នៅត្រៀមហើយតើឥឡូវតាំងចិត្តមួយខ្ញុំនឹងធ្វើឲ្យបានខ្ញុំនឹងធ្វើឲ្យបានយេជូនពរសំណាងល្អរីមត្រុកទេសនិជននេះគឺជាការប្រកួតរបស់កូនក្រុមរបស់បងប្អូនកុមារដែលស្ថិតនៅក្នុងក្រុមធីមនីសាគឺតម្រូវទៅលើកុមារាដែលមកពីខេត្តកំពង់ស្ពឺឈិនសៃហាប្រកួតជាមួយនឹងកុមារាដែលស្ថិតនៅក្នុងរាជធានីភ្នំពេញបែនច័ន្ទឡានីហើយកុមារាទាំងពីររូបនេះត្រូវប្រកួតជាមួយនឹងកុមារាមួយរូបទៀតដែលមកពីខេត្តកំពង់ចាម
ហើយនៅហើយបងដូច្នេះការប្រកួតរបស់កូនក្រុមធីមនីសាសូមចាប់ផ្ដើមអរគុណហើយមិនដែរមួយទាំង3មកជៀងហើយអារម្មណ៍មិនដែរពេលនេះសុវ័យចិត្ត
នៅខាងនេះរៀងអែមជាងគេខោជើងប៉ាត់ទេណាឡានិតអារម្មណ៍មិនណាលោយលោយហើយមិនបានដល់លោយវាស្អាតងូហើយអារម្មណ៍មិនដែរពេលជ្រៀងហើយឡានិតសុវ័យចិត្តមកសុវ័យចិត្តអ្ហាហើយចាស់ខាងសីហាវិញពេលមុនឡើងជ្រៀងអារម្មណ៍មិនដែរមានអារម្មណ៍សុបាយរីករាយអោចុះពេលជ្រៀងហើយពេលជ្រៀងហើយចុះសុវ័យចុះបើសិនជាការប្រកាសលទ្ធផលទៅខូចបើយើងអត់ត្រូវយើងអារម្មណ៍សុបាយទៀតអត់ស្បាយអូស្បាយនេះហាក់ដបលសុបាយមកតែខ្ញុំបានមកដល់វេទនៃបាថុលនេះខ្ញុំសុបាយចិត្តខ្លាំងចឹងលែងចង់ជាប់ហើយណាចង់អូខេអត់ទេដល់សាទូបាទអត់តដឹងឯណាមីងនិយាយលេងពូនិយាយលេងឯអត់តដឹងថាយើងជាប់ឲ្យធ្លាក់ឯបាទល្អដូចគ្នាណាអូខេឥឡូវយើងស្ដាប់យោបល់ពី coach បាទ coach កញ្ញាមុនតើអ្នកការជ្រៀងរបស់អ្នកទាំង3យ៉ាងម៉េចដែរបាទសូមជើញបាទអរគុណយើងសូមសរសើរអ្នកទាំង3គឺធ្វើបានល្អមែនតើសម្រាប់តែការរៀបចំខ្លួនឥឡូវចេញមកគឺដូចក្រុមដូចធីមចម្រៀងមួយអញ្ចឹងចាហើយដល់ពេលបកស្រាយចម្រៀងដូចគ្នាទៀតគឺថាមានកន្លែងដែលខ្លួនឯងត្រូវច្រៀងគឺស្គាល់កន្លែងត្រឹមត្រូវបានល្អមែនតើហើយទាំងកាយវិការទាំងអីគឺសហការគ្នាសូមសរសើរចាអរគុណបងអរគុណដល់ឡែកដូចសៃហាគឺពេលដែលចាប់ផ្ដើមច្រៀងគឺដូចជាមានទំនុកចិត្តចាគឺទាំងកាយវិការទាំងការច្រៀងផងខ្លួនឯងគឺមើលទៅស្វាហាប់បានល្អដល់ឡែកចង់ឲ្យមានមនោសញ្ចេតនាបន្តិចមកឈូចាប់បន្តិចមកណាអត់តែគេអាណិតទៀតចាអរគុណតែធ្វើបានល្អសម្លេងមានកម្លាំងល្អហើយឡានិតចេញមកគឺប្រុសស្អាតហ្មងទាំងកាយវិការទាំងការច្រៀងទាំងទឹកមុខចាធ្វើបានល្អចាបន្ថែមកុំឲ្យមីក្រូហ្វូននឹងដកទៅដកមកខ្លាំងពេកប្រហែលជារឹតតែល្អទៀតណាងាកចេញក្រៅមីក្រូហ្វូនតិចតិចទៅស្ដាប់អត់សូវបានពេលខ្លះចាកែតម្រូវបានអត់បានចាអរគុណហើយរ៉ាឆេតគឺការច្រៀងចេញមកគឺដូចថាសម្លេងពេញមានកម្លាំងមានមនោសញ្ចេតនាធ្ងន់ល្អចាអ្នកទាំង3គឺធ្វើបានល្អសហការគ្នាល្អមែនតើនេះគឺជាការមើលឃើញការសម្ដែងមួយបទចម្រៀងអបាញ់មិញរបស់អ្នកទាំង3ប្រសិនជាខ្ញុំអាចជ្រើសរើសគឺចារ៉ាឆេតអូចារ៉ាឆេតឆេតមិញឈោកមើលមួយថ្ងៃហ្នឹងគាត់តែខូចកញ្ញាថាបើសិនជាឲ្យគាត់រើសវិញគាត់រើសរ៉ាឆេតអញ្ញឹមបាត់ហ្នឹងហើយចាមែនហើយពីរនាក់ទៀតកុំខូចចិត្តណាបងមែនចាឥឡូវសួរសិនចាមែនសុខចិត្តអត់ពេលខូចកញ្ញាអត់ឧទាហរណ៍បើសិនជាសុខចិត្តគាត់មែនខូចខ្ញុំមកត្រូវចាព្រោះនេះជាការជាការមើលឃើញរបស់ពួកបងប៉ុន្តែការសម្រេចចិត្តគឺនៅខូចនីសាតាមែនអត់ហ្នឹងហើយចាបាទអរគុណឥឡូវបន្តចង់ដល់ការយល់ឃើញពីខូចមួយរូបទៀតចាសុំចេញខូចសុវត្ថិអរគុណសេហាក្មួយជ្រៀងមកគឺបានន័យថាយកចិត្តទុកដាក់នឹងបទចម្រៀងហ្នឹងក៏ប៉ុន្តែការអឿនរបស់យើងក៏មិនសូវជាបានល្អអញ្ចឹងបើសិនជាអាចយើងបន្ថែមអានឹងតិចទៅគឺយើងមានទឹកដោពូសម្លេងបងខ្លាំងរួចស្រាប់ហើយអ្នកទាំង3នាក់គឺសម្លេងខ្លាំងដូចគ្នាបាទរ៉ានិតក៏ដូចគ្នាអញ្ចឹងដែរប៉ុន្តែគ្រាន់ថាក៏យើងស្រែកខ្លាំងទៅក៏យើងអត់មានភាពធ្នមផ្អែមល្ហែមនៅក្នុងហ្នឹងអញ្ចឹងយើងបង្កើនភាពផ្អែមល្ហែមធ្នមនៅក្នុងហ្នឹងទៅក៏យើងបានល្អណាយើងខិតខំព្រោះសម្លេងរបស់យើងហ្នឹងគឺបានថាខ្លាំងរួចស្រាប់ហើយចាំបើយើងចេះប្រើបន្ថែមទៀតកាន់តែល្អរ៉ាឆេតសម្លេងប្អូនបានន័យថា
អាយុវ័យប្រប៉ុណ្ណឹងហើយយើងធ្វើបានប្រប៉ុណ្ណឹងគឺបានន័យថាយើងគ្រប់លក្ខណៈនៃការអាយុនៅក្នុងការដែលធ្វើហ្នឹងអញ្ចឹងបានន័យថាធម្មជាតិនៅក្នុងដែលយើងធ្វើមកក៏បានល្អច្រើនអញ្ចឹងអូនទាំង3នាក់ហ្នឹងបានន័យថាការរៀបចំខ្លួនការរៀបចំនៅក្នុងការជ្រៀងដឹងវគ្គដឹងស្នើគឺចូលបានត្រឹមត្រូវល្អណាស់គូសុំសរសើរអ្នកទាំង3នាក់អរគុណបងអរគុណអរគុណបងក៏ប៉ុន្តែនៅក្នុងនោះបើសិនជាឲ្យពូជ្រើសរើសវិញពូជ្រើសរើសយក Ratchet អរគុណបងបាទ Ratchet បាទតើតើអោឲ្យជើងថៃជើងបងក៏ចាំមកផ្លែតអរគុណច្រើនអរគុណឥឡូវអាចទៅរួចទេអាចទៅរួចទេអឡតាតាតេមផ្លែសិនតោះអរជូនទៅអរក្រុមការងារជូនតាតេមផ្លែណាអូខេតោះតោះក្រុមតែលឺខុសសវត្តជ្រើសរើសយករាជិនភ្លាមព្រោះឯសិហាមានអារម្មណ៍កាន់តែច្របូកច្របល់តែញ៉ាំមិនទេទ្រូមិនបានសុំជួបបន្ទប់ទឹកមួយសិនពេលនេះសិហាបានត្រឡប់មកវិញប្រហែលជាបានធូរបន្តិចហើយបងអាយចាំមើលបងអាយនិយាយដើមជួបដៃអានេះបងនិយាយណាបងអាយអានឡើងឡើងសួរមូលឡើងអត់ទេមិញអាយនិយាយទេតែមិញឆ្កល់បងបងទៀតពេលទៅកាន់ទីអាមិនបានកាន់ទីដៃអត់ផងតែកត់ដាក់ហើយលានេះសុំទស្សនាការសម្រេចចិត្តរបស់ខូននីសាហើយគាត់ជ្រើសរើសអ្នកណាសម្រាប់វគ្គ live show បាទឥឡូវនេះចង់ដឹងថាតើគ្រូបង្វឹកផ្ទាល់ខូននីសាក៏មានយោបល់យ៉ាងណាណាមួយណាបាទអញ្ចឹងសូមជួយខូននីសាផ្ដល់យោបល់ជូនចាអរគុណអរគុណសម្រាប់បងអូនទាំង3សប្បាយចិត្តមែនទែនឃើញបងអូនបញ្ចេញសមត្ថភាពយ៉ាងអស្ចារ្យនៅលើឆាករបាត់ថលនេះសហការគ្នាបានល្អមែនទែននៅអ្វីដែលបងប្រាប់តាឆេនបងអូនមានសម្លេងធំល្អពូហើយសម្លេងខាងក្រោមក៏បានប៉ុន្តែបងអូនចូលបាទដបងមិញគឺរៀងអក់សើបន្តិចប៉ុន្តែនៅពេលដល់បង្ហាត់បង្ហាញបងអូនតែងតែជ្រៀងខុសតង់ប៉ុន្តែនៅពេលនេះបងអូនធ្វើបានល្អអញ្ចឹងបន្ថែមតែចំណុចខ្វះខាតបន្តិចបន្តួចយកចិត្តទុកដាក់បន្តិចទៀតនឹងកាន់តែល្អជាងនឹងទៀតបាទឡានិតនៅពេលដែលហាត់សមគឺបងមានសម្លេងរៀងខ្សោយជាងគេប៉ុន្តែដោយឡែកនៅលើឆាករបាត់ថលនេះគឺបងបញ្ចេញសមត្ថភាពកម្លាំងសម្លេងរបស់បងប្រហាក់ប្រហែលនឹងគេបាទល្អបងសូមសរសើរតែចំណុចខ្វះខាតរបស់បងមួយដែលបងតែងតែបង្ហាត់បង្ហាញនៅពេលដែលហាត់សមអក្ខរាវិរុទ្ធហើយនឹងការអឿនរបស់បងឲ្យច្បាស់ជាងនឹងបន្តិចទៀតបាទសៃហាបាទបងបងកំឡុងសម្លេងគឺខ្លាំងល្អអឿនក្លុកក្លែកអីបងគិតថាល្អប្រសើរហើយប៉ុន្តែបងនៅបន្ថែមឃ្លៀនណាដែលបងត្រូវចូលតពីគេដើម្បីកុំឲ្យភ្លេចអញ្ចឹងបងបានប្រាប់ហើយចំណុចខ្វះខាតតែជារួមគឺបងសរសើរនឹងការខំប្រឹងរបស់បងអញ្ចឹងបងគឺដឹងនៅសមត្ថភាពរបស់បងទាំងអស់គ្នាថាអ្នកណាអាចឈានទៅដល់វគ្គ live show បានសម្រាប់បងអ្នកដែលអាចទៅវគ្គ live show បន្តជាមួយនឹងធីមនីសាគឺRachel Noru Mama Santo Rachel ai bento to vie live show Mama Santo Rachel Ma so Mama Santo chun apai ke chun Rachel boy Mama Santo kham prom bathan tiet na ning tu ni Chao Mama Santo ម្ដងទៀតសម្រាប់ឆេនដែលអាចបន្តទៅកាន់
ចូលនៅក្នុងកម្មវិធី The Boy Kids Cambodia ចូលរួមសោកស្ដាយសម្រាប់ក្មួយទាំងពីរហ្នឹងមួយណាសីហាណានីតបាទប៉ុន្តែល្អពូចូលចិត្តសលេងណាពូណាបាទសលេងអ្នកទាំងពីរព្រោះហ្នឹងហើយសរសើរឲ្យក្លាហានមែនតើសូមសរសើរមានអីចង់អរគុណមីនីសាបាទខូចនីសាដែលបានបង្ហាត់បរៀនមួយនោះបាទខ្ញុំមានតែពីអរគុណមួយអរគុណមួយណោះអរគុណមិនខ្លះអរគុណមិនខ្លះទៅអរគុណបងនីសាចាអរគុណដល់ខូចនីសាដែលបានជួយបង្ហាត់បង្ហាញយើងចាំជូនពរអ្នកទាំងពីរណាទទួលបានសំណាងឱកាសពិសេសរបស់កូនជើងបាទចឹងអរគុណបាទចឹងសូមជ័យណាមួយណាបាទអរគុណច្រើនបាទសូមការផ្ដល់នូវកម្លាំងចិត្តខ្លាំងខ្លាំងមួយអូនមានឱកាសក្រោយទៀតហាត់រៀននៅខាងជើងទៀតណាអូខេអរគុណច្រើនសួស្ដីទាំងអស់គ្នាបាទសូមលើកម្លាំងចិត្តសម្រាប់ពួកទាំងពីរមួយបងប្អូនណារົບមកទៅដល់ចង់មកព្រៀងកូនកុំតោះស្លាយកូនធ្វើម៉េចខំប្រឹងប្រែងបន្តទៀតគឺមិនតន់អត់ពីសមត្ថភាពរបស់កូនទេសូមអបអរសាទរកុមារាថនរ៉ាឆេនត្រូវខូចនីសាសម្រាប់ចិត្តជ្រើសរើសសម្រាប់វគ្គ Live Show ដោយលេខសិហានិងលានីតត្រូវរងចាំឱកាសលើកទី2ពីខូចរបស់ពួកគេចាប់ឡាយមួយBoss Kid Cambodia. We are the battle. Sapada Timui.